កាស៊ីណាតស៊ីដៃគូត្រៀមប្រឹងប្រៀប្រគួនគូអន្តរជាតិទី1ត្រូវជាគូទី3តាមលេខរៀងរវាងកម្ពុជាជាមួយនឹងថៃទឹកទី1 Round 1បាទទឹកទី1 Round 1បាទអញ្ញាកដាកាត់ក្តីគឺលោកធុនសភាបាទជាគ្រូរបស់មើលសភានេះឯងបាទហើយក៏ញ៉ាជូនដែរញ៉ាជូនបងអូនមើលសភាបងបែបឯងកំពុងទស្សនាដែរមើលទៅផលសភ័ណ្ឌទៀតបាទទស្សនាកំសាន្តផងបាទច័ន្ទស៊ីណាត3ប្រកួតចុងក្រោយនេះគឺបាទនិយាយទៅគឺល្អដែរមានឈ្នះមានចាញ់បាទគេប្រកួតបែរជាប្រហែលខែមុននេះគឺថ្ងៃ4ខែ5នេះបាទគឺគេប៉ះជាមួយនឹងកងហ្វាបាទនិយាយទៅលើសំវៀនបយ័នណាគឺឈ្នះកងហ្វាដោយបន្ទុកហើយថ្ងៃ13ខែ7បាទខែកក្កដានេះគឺគេប៉ះជាមួយនឹងបើកបានខ្លាមើងភេទគេចាញ់ដោយបន្ទុកទេហើយប្រកួតចុងក្រោយរបស់គេនេះគឺថ្ងៃ5ខែ8បាទខែសីហានេះគេប៉ះជាមួយនឹងថនសតាគុណភេទគឺផ្ដួលបាទថៃឲ្យសន្លប់ទឹកទី4បាទអញ្ចឹង3ប្រកួតចានសញ្ញាឈ្នះ2ចាញ់1តែមិនបញ្ហាទេចាញ់បន្ទុកបាទមើលទៅមើលថ្ងៃនេះគេប៉ះជាមួយកីឡាករថៃរូបនេះតើគេអាចយកឈ្នះជីតព្រៀនថងនេះបានទេបាទបាទទឹកទី1ទាត់ស្ដាំរបស់ស៊ីណាតទឹកទី1ដកស្រង់បច្ចេកទេសសិនជីតរិទ្ធផងក៏អញើច័ន្ទស៊ីណាតដែរព្រោះច័ន្ទស៊ីណាតនេះបបអូតដឹងហើយថាកាយរបស់គេខ្លាំងអញ្ចឹងកីឡាករថៃដែលវាយមកមុនប៉ះច័ន្ទស៊ីណាតគឺថាមិនបែកគឺមិនចប់កម្មវិធីបាទបែកតែរហូតបាទឥឡូវអញ្ញាកដាពមៀនហើយចាឥឡូវនេះលោកអញ្ញាកដាបានប្រាប់ទៅកីឡាករទាំងពីរថាឲ្យវាយតែប៉ះចាន់ចិនាគេថាមិនដែរថាអត់បែកទេបាទឥឡូវពមៀនម្ដងហើយប្រយ័ត្នតែពមៀនម្ដងទៀតមកជើងស្នាមរបស់ចាន់ស៊ីណាតបាទមួយមួយមិនសូវរហ័សរហួនទេព្រោះទឹកទី1ដល់អត់ក្រោមរបស់ស៊ីណាតហើយស្នាមរបស់ជីរិទ្ធថងបាទក៏ជាឱកាសនេះក៏សូមបញ្ញារូបភាពជូនដល់សម្លាញ់បាទអ្នកច័ន្ទលីម្ចាស់ការ៉ាស់ឡានក្រេ9ជាប់សារសំឡងលពីបាទទស្សនាកំសាន្តផងដែរនៅក្នុងយប់ថ្ងៃអាទិត្យនេះដឹងថ្ងៃនេះកែរំចង់វៃច័ន្ទសេណាតវៃដល់ដឹងអគុយទស្សនាហើយហើយក៏សូមបញ្ញាជូនបងប្អូននៅបាទតានីបាទតានីទូកមាសយើងហ្នឹងបាទនៅអង្គរជ័យផងបាទគឺបាទកំពុងទស្សនាដូចគ្នាតែជាកំពុងតែអង្គុយមើលហើយពេលនេះចឹងជួបរូបភាពដល់បងប្អូនដែលនៅស្រុកតានីទាំងអស់ផងបាទគាត់ក្រោមគាត់ស្ដាប់របស់ចាន់ស៊ីណាតបាទចប់ទឹកទី1ចប់ទឹកទី1ហើយទឹកទី2ទឹកទី2 Round 2នាំមកជូនលោកអ្នកដោយពេទ្យសច្ចៈភើកំឡុងខារ៉ាបៅអ្នកតស៊ូដ៏អស្ចារ្យជឹងរិទ្ធងបាទជាមួយនឹងចាន់ស៊ីណាតចាំមើលអ្នកណាមានឱកាសមានប្រៀបជាងសម្រាប់គូមិត្តភាពអន្តរជាតិបាទគូបាក់ឆាមកជើងជឹងរិទ្ធងអត់ត្រូវអេលីងបាទបោះផុតលើកផុតរៀងខ្លួនតទៀតជឹងរិទ្ធងហើយបាទចាន់ស៊ីណាតក៏តាមទាត់មកជើងទាត់ក៏មិនត្រូវដាល់ក៏មកវិញបោះជឹងរិទ្ធងមកជើងឆ្វេងបាទនេះអត់សូវកជ្រុលសោះអត់ពិសោធន៍នៅលើសង្វៀនចាន់ស៊ីណាត106ដងជឹងរិទ្ធង90ដងតទៀតបាទຕົកឆ្វេងក្តាប់ដៃជឹងរិទ្ធងចាន់ស៊ីណាតរៀងទៀបជាងបន្តិច1.65ជឹងរិទ្ធង1.70អាចូនបាទទាត់ប្រព័ន្ធជើងចាន់ស៊ីណាតហើយក៏បន្តចាន់ស៊ីណាតគាត់ជើងស្ដាប់មកជើងទៀតបាទតាំងគុំបត់ចិត្តដាក់ចូលតាំងប្រយ័ត្នប្រយែងមិនហ៊ានប្រថុយប្រេះផ្ដាស់ទេបាទគាត់ជើងក្រោមរបស់ជើងរិទ្ធផងទៅលើបាទកិច្ចផុតប្រចាន់ស៊ីណាតនៅតែចូលចលោឆ្វេងចលោឆ្វេងជើងរិទ្ធផងសូមមកបណ្ដាល់មួយជើងស្ដាប់ចាន់ស៊ីណាតកម្ពុជាដាក់ដៃចូលឲ្យវាយទៀតអញ្ញាក្រោធុនសុភាដឹកនាំការប្រកួតយើងសំចលោមួយសិនចលោមួយទៀតគាត់ជឿស្ដាំចាន់ស៊ីណាត
ាត់វាយមិនត្រូវគាត់ជើងក្រោមជើងស្ដាំចាន់ស៊ីណាតមួយទៀតបាទពីរជើងទៅទាំងប្រូមគ្នាទួនទួនគ្នាដាក់ចូលទៀតចាន់ស៊ីណាតចូលបាទមួយមួយដែរធ្ងន់ជើងរិទ្ធងក៏ជាយាមដាល់ចលោដាល់ចលោក៏ដាក់គូនេះគឺពីរទឹកទៅហើយដូចជាគ្មានសន្ទុះអីបាទសំលេងអីកើតឡើងទេបាទជើងរិទ្ធងដឹងតែថយទុកដកថយទុកដកថយមិនទាន់មានព្រៀបលូកបានមួយដៃមួយជើងនៅណាទេជើងរិទ្ធងមួយជើងឆ្វេងជើងស្ដាំចាន់ស៊ីណាតបាទពីរជើងទួនទួនគ្នាហើយកដាចូលរបស់ចាន់ស៊ីណាតបាទពិសោធន៍106ដងអ្នកស្រុកព្រៃឈរខេត្តកំពង់ចាមបាទគោលកំហងកម្ពុជាយើងបាទមួយជើងឆ្វេងជើងរិទ្ធងបាទគាត់ផងសោយផងជើងរិទ្ធងគឺក្បាលដាក់ថាមិនឲ្យទេក្បាលរឹងណាស់បាទបោះខ្ញុំរឹងណាស់ពីរជើងចាន់ស៊ីណាតពីរជើងចាន់ស៊ីណាតជើងរិទ្ធងចូលអោបអោបជាប់អាកាសទស្សនាក៏បំបាយចេញបំបាយចេញអត់អីអាយវាយទៀតមានព្រៀបទៀតដាក់ចូលតាមចូលយ៉ាងជាក់ស្ដែងបាទចាប់ទឹកចាប់ទឹកទី2សាឡបងជាមួយមីស្ទីណាកបានទី3លោកអ្នកមានឱកាសឈ្នះរង្វាន់ដ៏ច្រើនសម្រាប់ Stop 2 Sticker កោះដែលបិទជាប់នឹងផលិតផលមីស្ទីនមីស្ទីន My Joy by Passion បាទឥឡូវលេខចាក់ខុមកទស្សនាការប្រកួតផ្ដាល់មិត្តភាពអន្តរជាតិកម្ពុជាថៃវិញម្ដងបាទទឹកទី3ហើយបង្គុលក្រហមព្រះជានាចក្រកម្ពុជារបស់យើងគឺចាន់ស៊ីណាតបាទអ្នកផ្ដាល់មកពីនរតមានជ័យហើយបង្គុលខៀវគឺជីតរិទ្ធផងអ្នកផ្ដាល់មកពីព្រះជានាចក្រថៃបាទអញ្ញាការលោកធុនសភាបាទសងសង11ទេប៉ុន្តែធ្ងន់ធ្ងន់ណាស់ទស្សនិកជនអសិនស៊ីណាតក៏អត់សូវហ៊ានសម្រុកដែរជីតរិទ្ធផងក៏អត់សូវហ៊ានសម្រុកគ្នាប៉ុន្តែអូយដូចចូលមកដៃឆ្វេងរបស់ជីតរិទ្ធផងបាទស៊ីណាតនៅតែបន្តដើរចូល11មិនប្រហែសទេទាត់ឆ្វេងមកជើងរបស់ជីតរិទ្ធផងទាត់ក្រោមសង2ចាន់ស៊ីណាតមកវិញកណ្ដាប់ផ្នែកស្នាមរបស់ស៊ីណាតល្អណាស់ចូលគុំធៀមរបស់ជីតរិទ្ធផងជើងគង់3ជើងគង់ទួនទួនជើងគង់មួយទៀតបាទជីតរិទ្ធផងអត់លេងជើងគង់ទេឲ្យស៊ីណាតដាក់3 4ជើងគង់លេងសិនឲ្យប្រកួតទៀតអញ្ញាកដាលអកសុំបញ្ញារូបភាពទៅលោកពូបាទណប់ផិនលីប្រធានផែនការខាន់ពូសែនជាយទស្សនាកំសាន្តផងបាទលោកពូទាត់ក្រោមរបស់ចាន់ស៊ីណាតបាទបដ ாய் អស៊ីណាតទាត់ជើងតិចខោជើងលេងឥឡូវបាទឥឡូវមិនសូវលេងកែងឯងចង់ស៊ីជើងក្រោមសិនបាទជើងក្រោមមិនរួចទៅកែងវិញបាទតែក៏អត់ប្រហែសបានដែរបាទវាយស្ដាំឆ្វេងរបស់ស៊ីណាតកិច្ចទាត់មកជើងឆ្វេងបាទក៏ចង់កោស៊ីណាតដែរតែប្រភេទមាត់អត់ពេញពេញក៏អាចតែវដែរមកជើងស្ដាំកិច្ចផត់បាទកីឡាករមិនសូវអោបគ្នាអញ្ញាកដាក៏មិនសូវមានការងារធ្វើដែរអាតែស្ដាំទីណាត11កំពុងកចង់ទាត់ក្រោមមើលមុខទាត់ក្រោមសិនបាទយ៉ាចលោឆ្វេងវាយស្ដាំទាត់ក្រោមមួយទៀតអាយ៉ាពីរជើងនេះយើងសង្ងំ3ជើងហើយ4ជើងហើយ5បាទកណ្ដាប់ដៃមកមួយទៀតអាយអូយបាទថាហើយថាទៀតគប់អើយប្រឡែងជើងឲ្យស៊ីណាតបៃតាត់តា3 4 5 6ជើងបាទមែនបើសាក់ឯងបាទបើសាក់អត់ឈឺតានេះសាច់អាសាច់ឈឺបាទចាប់បាត់បាទងើបអត់រួចឯងអូយបតាបាទបតាឡាក្រហមបតានេះលាយជွំទៀតបាទលេងសោះមិនបានស៊ីណាតមករយៈនេះឡើងមកវិញហើយបាទឥឡូវមិនសូវលេងកែងទេមើលរូបភាពយឺតយឺតឡើយនេះណាដើរមករត់មកដូចជាប់ដសៃផងហើយត្រូវនឹងជើងតាត់ទៀតបាទឡើយនេះ1អត់អី2ឡើយនឹងទៀតវាយស្ដាំតាត់មកជើងទៀតឡើយនេះបាទអូរត់មកអើរៀបរយជើងរិទ្ធផងប្រទៅចាន់ស៊ីណាតតបបំបាក់ជើងក្រោមហើយក៏ដួលត្រឹមតាទឹកនឹងតែម្ដងបង្គុលក្រហមកីឡាករចាន់ស៊ីណាតទទួលជ័យជំនះលើកីឡាករបង្គុលខៀវដោយកីឡាករបង្គុលខៀវក៏បង្កាប្រកួតនៅក្នុងទឹកទី33ទឹករៀបរយរបស់ចាន់ស៊ីណាតអ្នកបដាមកពីរត់មានជ័យបាទល្អមែន